សួស្តីបងប្អូនថ្នាក់ទីដល់ទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាម្ដងទៀតមកជាសាធរពរអនថ្នាក់ទី10ជំពូកទី2វប្បធម៌សន្តិភាពមេរៀនទី5សុខភាពផ្លូវចិត្តអញ្ចឹងមុននឹងចូលដល់មេតិកាមេរៀនថ្មីរបស់យើងឥឡូវយើងមកមើលកិច្ចការផ្ទះរបស់យើងកាលពីវីដេអូមុនទាំងអស់គ្នាសំណួរតើគ្រូសាមានទូនទីដូចម្ដេចក្នុងការអប់រំកូនចំឡើយគ្រូសាមានទូនទីសំខាន់ណាស់ក្នុងការអប់រំកូនដោយត្រូវបណ្ដុះបណ្ដាលមនុស្សចំនួនថ្មីនេះឲ្យបានល្អទៅតាមគន្លងសីលធម៌សាសនាប្រពៃណីដើម្បីឲ្យក្លាយជាកម្លាំងស្នូលក្នុងការអភិវឌ្ឍកសាងប្រទេសជាតិយើងចាប់កិច្ចការផ្ទះរបស់យើងឥឡូវយើងចូលដល់មេតិកាមេរៀនទី5របស់យើងក្នុងមេរៀនទី5សុខភាពផ្លូវចិត្តគឺមានចំណុចធំធំ3ប៉ុន្តែថ្ងៃនេះអ្នកគ្រូលើកតែពីចំណុចធំធំមករៀនជាមួយសិនទី1និយមនៃសុខភាពផ្លូវចិត្តទី2មូលហេតុនៃបញ្ហាតានតឹងផ្លូវចិត្តចំណុចទី1និយមនៃសុខភាពផ្លូវចិត្តអញ្ចឹងមុននឹងយើងស្គាល់និយមនៃសុខភាពផ្លូវចិត្តយើងត្រូវស្គាល់ពាក្យសុខភាពជាមួយសិនដែលក្នុងនេះគេសួរថាតើពាក្យសុខភាពមានន័យដូចម្ដេចសុខភាពមានន័យថាជាសភាពនៃសេចក្តីសុខពេញលេញផ្នែកកាយសម្បទាដែលយើងនិយាយថាផ្លូវកាយផ្លូវចិត្តនិងសង្គមមិនមែនគ្រាន់តែជាភាពគ្មានជំងឺរីកការភាពឡើយឥឡូវយើងចូលមកដល់សុខភាពផ្លូវចិត្តតើសុខភាពផ្លូវចិត្តគឺជាអ្វីសុខភាពផ្លូវចិត្តសំដៅលើការមានអារម្មណ៍ជ្រះថ្លាមានអាកប្បកិរិយានិងទំនាក់ទំនងល្អជាមួយអ្នកដទៃដែលនៅជុំវិញខ្លួនមានសមត្ថភាពអាចដោះស្រាយបញ្ហាឬវិបត្តិផ្សេងផ្សេងដោយអារម្មណ៍វិជ្ជមាននិងអាចបំពេញការងារក្នុងជីវិតរស់នៅបានល្អប្រសើរយើងមកមើលរូបភាពទាំងអស់គ្នានេះរូបភាពទី1បង្ហាញពីបុគ្គលដែលមានអារម្មណ៍ជ្រះថ្លាហើយរូបភាពទី2បង្ហាញពីទំនាក់ទំនងបុគ្គលម្នាក់ទៅបុគ្គលម្នាក់ទៀតប្រុសស្រីនៅក្នុងការងារឬការសិក្សាជាដើមឥឡូវយើងចូលមកដល់ចំណុចទី2មូលហេតុនៃបញ្ហាតានតឹងផ្លូវចិត្តចំណុច 2.1 ការតានតឹងផ្លូវចិត្តការតានតឹងផ្លូវចិត្តតើការតានតឹងផ្លូវចិត្តជាអ្វីយើងមកមើលរូបភាពដែលបង្ហាញជាមុនសិនមុននឹងចូលដល់និយមនៃនេះបរោះដែលអង្គុយយើងមើលទៅស្មុគស្មាញហើយប្រឈមនឹងបញ្ហាឬហេតុការណ៍ផ្សេងៗហើយបុគ្គលស្ត្រីម្នាក់នេះគឺនៅតុការងារឬតុសិក្សានោះក៏កំពុងតែជួបហេតុការណ៍ឬបញ្ហាស្មុគស្មាញដូចគ្នាអញ្ចឹងតើការតានតឹងផ្លូវចិត្តជាអ្វីការតានតឹងផ្លូវចិត្តជាការប្រែប្រួលឬប្រតិកម្មនៃអារម្មណ៍ដែលកើតមាននៅពេលបុគ្គលជួបប្រទះហេតុការណ៍ឬបញ្ហាលំបាកផ្សេងៗក្នុងជីវិតរស់នៅដែលត្រូវប្រឈមមុខដោះស្រាយអញ្ចឹងដូចជារូបភាពបង្ហាញខាងលើអញ្ចឹងទាំងនោះគឺបង្ហាញពីការតានតឹងផ្លូវចិត្តរបស់បុគ្គលម្នាក់ៗឥឡូវយើងចូលដល់ចំណុចកបបហេតុនៃការតានតឹងផ្លូវចិត្តតើបបហេតុអ្វីខ្លះដែលបណ្ដាលឲ្យមនុស្សយើងមានការតានតឹងផ្លូវចិត្តអញ្ចឹងយើងមើលរូបភាពទី1គឺបង្ហាញពីគ្រួសារដែលបែកបាក់គ្នាហើយរូបភាពទី2គឺបង្ហាញពីបុគ្គលដែលមានបន្ទុកការងារច្រើនហួសពេកអញ្ចឹងយើងមកមើលទាំងអស់គ្នាបបហេតុដែលបណ្ដាលឲ្យមនុស្សយើងមានការតានតឹងផ្លូវចិត្តបណ្ដាលមកពីទំនាស់ក្នុងគ្រួសារជីវភាពគ្រួសារជីវភាពក្រលំបាកបន្ទុកការងារច្រើនហួសពេកការមិនយល់ចិត្តគ្នាការមិនចេះសម្របក្នុងការងារការបំពេញការងារមិនបានជោគជ័យការគិតព្រួយចំពោះហេតុការណ៍ក្នុងអនាគតឬជំងឺរ៉ាំរ៉ៃជាដើមនេះគឺជាបបហេតុដែលបណ្ដាលឲ្យមនុស្សយើងមានការតានតឹងផ្លូវចិត្តហើយយើងចូលដល់អាការៈចំណុចខអាការៈនៅពេលមានការតានតឹងផ្លូវចិត្តចំណុចទី1អាការៈផ្នែកអារម្មណ៍និងចិត្តគឺមនុស្សដែលមានការតានតឹងផ្លូវចិត្តអាការៈផ្នែកអារម្មណ៍ចិត្តគឺមួម៉ៅឆេវឆាវចាប់ខឹងច្រណោតធំធប់ភ្លេចច្រើនឡាអាការៈផ្នែករាងកាយអស់កម្លាំងឈឺក្បាលចុករយសាច់ដុំគេមិនលក់ឡាអាការៈផ្នែកកតិយាមនុស្សរីរតៈអសកម្មក្នុងការងារជាដើមឥឡូវយើងមកមើលមធ្យោបាយម្ដងតើមានមធ្យោបាយណាខ្លះជួយបំបាត់ការតានតឹងផ្លូវចិត្តចំណុចទី1បណ្ដោះគំនិតសុតិធិនិយមអញ្ចឹងគំនិតសុតិធិនិយមសុតិធិនិយមគឺការយល់ឃើញត្រូវអ្វីដែលត្រឹមត្រូវ
ចំណុចមួយទៀតទទួលទានអាហារឲ្យបានទៀងទាត់ពេលវេលាសម្រាប់ឲ្យបានគ្រប់គ្រាន់និងធ្វើការកំសាន្តផ្សេងៗចំណុចបន្តទៀតជួបស្និទ្ធស្នាលជាមួយមិត្តភ័ក្តិឬអ្នកជិតខាងពិគ្រោះបញ្ហាជាមួយអ្នករាប់អាននិងទុកចិត្តបំផុតស្ដាប់ការទូន្មានចាស់ព្រឹទ្ធាចារ្យឬព្រះសង្ឃលេងកីឡាស្ដាប់ភ្លេងទស្សនាភាពយន្តមើលរឿងកំប្លែងដើរលំហែកាយចូលរួមសកម្មភាពសង្គមចំណុចមួយទៀតព្យាយាមធ្វើលំហាត់សម្រាប់ចិត្តកាយនិងតាំងសមាធិហើយចំណុចចុងក្រោយប្រតិបត្តិតាមជំនឿសាសនាជាមួយរូបភាពដែលបង្ហាញពីមធ្យោបាយទីមួយគឺការសម្រាប់លំហែកាយនៅតាមប្រៃប្រឹក្សាធម្មជាតិហើយទីពីរគឺការហាត់កីឡាហាត់យូហ្គាឬក៏តាំងសមាធិជាដើមនេះគឺជារូបភាពមួយចំណុចដែលបង្ហាញពីមធ្យោបាយជួយបំបាត់កតានតាំងផ្លូវចិត្តឥឡូវយើងចប់ចំណុចខយើងចូលដល់កិច្ចការផ្ទះយើងចាប់ត្រឹមចំណុចខសិនចំណុច 2.1 គឺយើងបានបញ្ចប់ហើយឥឡូវយើងមកមើលកិច្ចការផ្ទះសំណួរនៅពេលអ្នកមានបញ្ហាផ្លូវចិត្តតើអ្នកដោះស្រាយដូចម្តេចអញ្ចឹងសង្ឃឹមថាបងប្អូននឹងចូលរួមធ្វើកិច្ចការផ្ទះទាំងអស់គ្នានិងខិតខំប្រឹងប្រែងនឹងសិស្សទាំងអស់គ្នាបន្តអរគុណសម្រាប់ការតាមដានទស្សនាវីដេអូជួបគ្នានៅវីដេអូក្រោយទៀត